สัมปันทัสสะนะโมตัสสะภะคะวะโตอะระหะโตทัสสะริกะริยานะมัสสะกะถวายบังคมในขญมดอลพระดอมเมียนพระเพียองโนพระองเจียพระอรหันดาประสาตรองตรดังนึงจำปัวพระองอันเมียนครูอาจารย์ปรดาព្រះអង្គឡាយយោសន្និសន្នោវរពតិមលលេងរិញសសេនំមហតេងវិជ័យយោសម្ពតិមេកេចេអនន្តញ្ញាណោលងបណ្ឌមាមេពន្ធានព្រះសម្មាសម្ពុទ្ធអង្គអណាត្រង់កងបណ្ឌសតេកម្មដ្ឋានលរតនបលំក្រោមម្លងពធិប្រាំងដ៏ប្រសើររាធិរាញព្រមទាំងសេនាដ៏ច្រើនហើយត្រង់ត្រាដឹងនៅសម្មាបតិញ្ញាណមានប្រាជ្ញារងទេបំផុតគ្មានព្រះអង្គប្រសើរជាសੰបាលោខ្ញុំព្រះករុណាសូមហើយបង្កប់នៅព្រះសម្មាសម្ពន្ធអង្គនោះដោយគោរមអិតិបិសោភគវាអរហង្គព្រះដ៏មានព្រះភិយអង្គនោះត្រង់ព្រះនាមថាចាសੰសត្រូវពលគឺកិលេសព្រមទាំងវាសនាគឺកាយបញ្ញោនិងវចីសម្មាសម្ពន្ធោត្រង់ព្រះនាមថាសម្មាសម្ពន្ធោព្រោះព្រះអង្គត្រាដឹងនៅញ័យយធម៌ចំពោះព្រះអង្គអានមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡាយវិញជាចរណសម្មណោត្រង់ព្រះនាមថាវិញជាចរណសម្បន្នោព្រោះព្រះអង្គបរិបូរដោយវេជ្ជា3និងវេជ្ជា8និងព្រះនាមថាសកតោព្រោះព្រះអង្គមានដំណើរល្អយ៉ាងទៅកាន់សន្តរស្ថានគឺត្រង់ព្រះនាមថាលោកវេទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនន្តរោត្រង់ព្រះនាមព្រោះព្រះអង្គប្រសើរដោយសីលាទីគន់រងបុគ្គលណាមួយស្មើមានបរិសាទាំងព្រះនាមថាបរិសាទាំងមសារថេព្រោះព្រះអង្គជាអ្នកទូនមាននៅបរងអាទេវមនោសានំត្រង់ព្រះនាមថាសន្ថាទេវមនោសានំព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនោទាំងឡាយព
ปนทตรงแปรเนียมทาปนทปรัวแปรองตราดังเนื้อអោយត្រាដឹងផងភគវាត្រង់ព្រះនាមថាភគវាព្រោះព្រះអង្គដំណើរទៅកាន់ត្រៃផងជាចោលហើយគឺថាព្រះអង្គត្រឡំកានទៀនឡើយអដ្ឋង្គតិការីយបថោចនានំតាមេង កោ ធម្ម ោ អយ័ន សន្ត ិក រោ បណី តោ នៃ យាន ិកោ តੰ ង មេ ធម្ម ំ ប្រសន ធម្ម អនា ជា ធម៌ ប្រកប ដោយ អង្គ 8 ប្រការ ជា កន្លងជាផ្លូវដ៏ត្រង់ក្នុងកិរិយាញាណជន់ដែលប្រាថ្នានៅព្រះនាមពៀនអោយចូលបានព្រះធម៌នេះជាធម៌ធ្វើអោយត្រជារងងំបងនៅផ្លាំងតង់ផ្លាំងកែលែងជាធម៌អោយចេញចាសង្សារតំខ្ញុំព្រះករុណាសូមក្រាបថ្វាយដោយគោរមសវកហតោភគវតាធម្មព្រះបរិយាន្តេធម៌គឺព្រះត្រៃបីដងជាធម៌ត្រង់ត្រាសំដែងហើយដោយល្អធម្មប្រណបឡងកន្តរធម៌មាន9ប្រការគឺមគ្គ4សន្តានថេកោជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដែលបានឃើញបានដោយបញ្ចវេងខណ្ឌញាណដោយស្ដាំដោយជាបុគ្គលដតៃនោះនោះក៏តែគឺឃើញច្បាស់ដោយខ្លួនឯងអកាលិកោគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងយន្តយោឡាយអេហេបាសេកោជាធัวគួដល់អេហេបាសវិធីគឺថាដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដតៃឲ្យចូលមកមើលបានអបណិយកោគឺព្រះអរិយបុគ្គលក៏បីបងអានចូលមកតាំងក្នុងខ្លួនដោយអំណាចនៃភាវនិហបាយចាតាំងវេទិតាពវិញគឺអ្នកប្រាជ្ញទាំងឡាយមានអុខដេតាញ់ញោបុគ្គលជាដើមគួរបីដឹងក្នុងចិត្តនៃខ្លួនសង្ឃោវិសុទ្ធោវរតេកេណៃយោសន្តន្ត្រិយោសាគុណេហេណេកេហេសមាធិបាតោអនាសវោតੰមេសង្ឃំព្រះអរិយសង្ឃអនាតបរិសន្ធវេសាជាតេកេណៃយបុគ្គល
มียนมนตเกเรียกิติกะละเตียงปวงบันแสนบังให้เจียแปรสังดาให้เนเกเรยาประสังเมียนอาสะเวทโทมันเมียนเกิดทาเจียประไขนาสรอบยมประกะรดนาสองประอริยสังนุดายกุรมสุปฏิปันโนภะคะเวตาสาวกสังโฆประสังเจียพระเพียรลอประเตบันได้ประไปคือประเตบันตามกนลองแปรนับปลองกันตาราทวอุจุปะเดปันนองขอประสงเจียสาวะในแปรดอมเมียนแปรเพียรลอประเตบันได้ตรองคือประเตบันเจียมันยาปะเดปะ